អាយយលយនេះតាមើលមើលឈប់អាយយស្អាតទេតាស្អាតទេអាយ៉ាណាតាតែប៉ុណ្ណេះជិះកង់ឌុបយាយណាតាណាប៉ុណ្ណេះជិះកង់ឌុបយាយតាឌុបយាយកើតអត់កង់ហ្នឹងមើលអតាតាបាត់ហើយតាសង្ស័យទៅអត់ចាយបាត់ហើយ តាអូនេះនេះតាតាអូយតែទេហ្នឹងតភ្លើងអូតភ្លើងខ្លួនឯងបងប្អូនបាទហើយខ្ញុំរកមើលតាអត់ឃើញមែនតាដកភ្លើងចេញនៅដកភ្លើងចេញនៅតាយ៉ាអត់តន់ដកភ្លើងហ៎ដល់ហើយណាទេណាអូតាតាឥឡូវខ្ញុំយកកង់មកឲ្យតាតា តានេះនេះថ្ងៃម្នាក់ថ្ងៃម្នាក់នេះខ្ញុំយកកង់មកឲ្យតានេះខ្ញុំយកកង់មកឲ្យមកក្រោមមកតានេះមើលតាជីកាទេកង់ជីការត់កាទេមកមកចឹងមកមកបងប្អូនអើយបាទថ្ងៃនេះមកម្ដងទៀតហើយបាទលើកទី3ទី4នេះយកកង់មកឲ្យលោកតាហើយនឹងកអាវមុងម្នាក់មួយតាមួយយាយមួយ ចា ឈប់ខ្ញុំមើលសិនមានអីខ្លះទៀតបាទនេះអឺអានេះបីជើងនេះបើយាយបីជើងបើយាយ អរគុណ បាទហើយសរងសរងហើយនឹងកម្មាបើយាយដែរយាយណា ចា បាទយាយបាទហើយនេះអាវឈុតអាវឈុតនេះបើយាយដែរយាយណា ចា មកយាយដាក់លើនឹងមកបាទខ្ញុំដាក់ម្លែកសិនអានេះម៉ងយើងទុកនេះសិនចុះបាទហើយមកលោកតានេះបើលោកតាម្ដង លោកតាបានខោអាវច្រើនណាស់នេះលោកតាអូយខោអាវច្រើនណាស់នេះបិជើងតាណានេះបិជើងចាំតិចទៀតខ្ញុំឲ្យលោកតាពាក់នេះខោអាវតា មានកអាវមានខោវែងមានខោខ្លីមានកសែងមានអីចឹងណាតា អូ ដាក់ចឹងណាតាណាកុំឲ្យប្រឡាក់ មានច្រើន នេះតាអូយអាវថ្មីជ្រើងហ្មងណា អាវលយ ណែអាវលយណែ អាវលយ ណែណា វ៉ា អាវ វ វែងទៀតអាវលយ បាទអាវស្អាតណាតាហើយនេះភួយ មានភួយមានខ្នើយភួយហ្នឹងម្នាក់មួយដែរហើយខ្នើយម្នាក់មួយដែរអញ្ចឹងណា ចា ហើយនេះថាវិការដែលបងហេងវតីបាទហើយនឹងបងជេនីហួរបងអុកសិលៈគាត់បានឧបត្ថម្ភមករួមជាមួយនឹងកង់នេះយាយ ចា បាទអញ្ចឹងគឺគាត់ឧបត្ថម្ភមកយាយ100000 ចា បាទហើយលោកតា100000អញ្ចឹងទាំងអស់200,000 ចា អញ្ចឹងថាវិការនេះគឺលោកយាយ100000លោកតា100000 ចា បាទអញ្ចឹងទាំងអស់200,000តាណា ចា បាទអញ្ចឹងបើសិនជាបងប្អូនដែលចង់ជួយទៅដល់លោកតាដែលគាត់ជួបទុក្ខលំបាកបាទដែលគាត់ដើររើសអេតចាយតាមរោងការតាមផ្ទះគេណាបងប្អូន ចា បាទហើយថ្ងៃនេះគឺខ្ញុំបានយកកង់បាទកង់នេះគឺបងស្រីគាត់បានអឺផ្ញើមកបាទគាត់ទិញអឺផ្ញើមកតាមរយៈខ្ញុំបាទបងហេងវតីហើយនិងបងអុកសីលៈបាទហើយនិងបងជានីហួរបាទ3នាក់គ្នាគាត់ហ្នឹងគឺគាត់បានឧបត្ថម្ភថវិកាទិញកង់ជួយលោកតា បាទហើយមានកៅអៅមានរបស់របរប្រើប្រាស់ហើយនឹងថវិកាចំនួន200,000បាទលោកតា100000ហើយនិងលោកយាយ100000ដើម្បីឲ្យគាត់អឺដោះស្រាយនៅក្នុងគ្រួសាររបស់គាត់មើលខ្ញុំបន្លេះឲ្យអូយតែប៉ុណ្ណេះបានអាវថ្មីហើយអាវស្អាតទៀតណាអាវនឹងថ្លៃហ៎បាទអាវហាងគេតែងមើលមកមកបាទអាវប្រេនអាវហាងហ៎តាតែប៉ុណ្ណេះឈប់មកចូលណាចូលដៃនេះដាក់តាមនេះបាទមកស្អាតហើយប៉ុណ្ណឹងហ៎អូកូនកំឡោះហើយប៉ុណ្ណេះកូនកំឡោះហើយអេស្អាតហើយនេះមើលមើលខ្ញុំកាប់លេហើយស្អាតហើយប៉ុណ្ណេះហ៎បាទ បងប្អូនអាថ្ងៃនេះគឺខ្ញុំយកខោអាវបាទយកកង់ហើយនឹងរបស់របរប្រើប្រាស់របស់បងហេងវតីបាទហើយនឹងបងជិននីហួរបាទហើយនឹងបងអុកអុកសិលៈបាទដែលគាត់បានឧបត្ថម្ភមកស្អាតទេតាស្អាតណាស់នេះអាយយលយនេះតាមើលមើលឈប់ អីយយស្អាតទេតាស្អាតទេអីយ៉ាណាអាលោកលោកយាយសប្បាយចិត្តអត់បានលុយហើយថ្ងៃនេះបានកៅអៅថ្មីទៀតសប្បាយចិត្តអត់ បាយបាយ បាយហ្មងយាយហ៎ ចា បាទ អរគុណច្រើន បាទបាទបងប្អូនណែហើយបានកង់ទៀតបងប្អូនបាទតាតែប៉ុណ្ណេះជិះកង់ដប់យាយណាតាណាប៉ុណ្ណេះជិះកង់ដប់យាយតាដប់យាយកើតអត់កង់ហ្នឹងមើលអបាទញឹមមកតាតាញឹមតាតាញឹមញឹមមួយមើលអូថ្ងៃនេះញឹមខ្ជិបហ្មងបានដប់យាយ បានកង់ដប់យាយបាយចិត្តណាតាណា បាទបងប្អូននេះឥឡូវគាត់បានកង់ហើយបាទបានកង់ហើយគាត់គាត់ជីឌុបយាយណាតាតាតា ហើយយាយវាយចិត្តអត់យាយ បាយ វាយណាយាយណា បាយខ្លាំង អូវាយខ្លាំងបានកម៉ាថ្មី បានកម៉ា អឺអាវឈុតថ្មីហើយលោកតាវិញគាត់បានអឺថ្មីថ្មីដូចគ្នាបាទថ្ងៃនេះបាយជើងថ្មីទៀតបាទបានកង់គាត់ជីឌុបលោកយាយដើរលេងហើយ បាទអរគុណច្រើនបងប្អូនបាទហើយកង់នេះអីវ៉ាន់អាផ្សេងផ្សេងជាច្រើនទៀតហ្នឹងគឺទទួលបានការឧបត្ថម្ភពីបងហេងវតីបាទហើយនិងបងអុកសីលៈហើយនិងបងចេនីហួរបាទដែលគាត់បានឧបត្ថម្ភតាមរយៈខ្ញុំបាទហើយនឹងថវិកាលោកតា100000លោកយាយ100000អាសរុបទាំងអស់គឺ200,000ឥឡូវនេះគឺខ្ញុំបានយកមកឲ្យគាត់ហើយបងប្អូន។